បាទឥឡូវក្នុងថ្ងៃអាខូបមង្គលអាពាហ៍ពិពាហ៍14ឆ្នាំនេះសូមលើកពីសង្ឃធើប្តីស្វាមីដែលព្រះសម្មាសម្ពុទ្ធលោកបង្រៀនឲ្យយើងសង្គ្រោះប្រពន្ធមាន5យ៉ាងទី1ព្រះអង្គបង្រៀនតអ្នកជាប្តីក៏បីនិយាយពោលវាចាផ្អែមពីរោះតិចសម្ដីនឹងផ្អែមទៅកាន់ភរិយារបស់ខ្លួននោះក្នុងមួយជីវិតជាប្តីរបស់ប្រពន្ធហ្នឹងសម្ដីផ្អែមហ្នឹងភាសាបាលីលោកថាមធុរៈមធុរៈគឺទឹកឃ្មុំមធុរៈវាចាពោលវាចាផ្អែមដូចទឹកឃ្មុំមួយទៀតអបយវាចាសម្ដីដែលភរិយាឮវាចាយើងពលកាន់គឺពេញចិត្តនឹងចង់ស្ដាប់តាមទៀងតិចស្ដាប់ពាក្យពេចន៍ដែលប្តីចរចាមកកាន់ខ្លួនហ្នឹងនេះពាក្យពីរហ្នឹងសម្ដីផ្អែមដូចជាទឹកឃ្មុំនិងសម្ដីដែលពេញចិត្តឮឲ្យពេញចិត្តស្ដាប់ទៅកាន់ភរិយារបស់ខ្លួនក្នុងមួយជីវិតមានសង្គ្រោះទី1ហើយសង្គ្រោះទី2ហាមមិនឲ្យមើលងាយភរិយារបស់ខ្លួនការមើលងាយមានពីរមើលងាយមួយទី1គឺប្រើសម្ដីក្រោតក្រៀតប្រកបបោះបោកទៅលើភរិយាក្នុងពេលដែលខ្លួនមិនសប្បាយចាស់រឿងអីគំរកគំរើយក៏ទុកជាការមើលងាយដែរដោយវាចាមើលងាយទី2រោគទ្រព្យសម្បត្តិបានមិនប្រគល់ឲ្យប្រពន្ធថែរក្សាទេទុកដាក់អោបក្តាប់ហួងហែងរក្សាទ្រព្យដែលទល់ដៃខ្លួនឯងសម្រាប់ព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធឲ្យប្រគល់ទ្រព្យសម្បត្តិឲ្យយើងរកបានឲ្យភរិយាថែរក្សាចា៎ហើយប្រពៃណីរបស់ជាតិយើងពីចដូនចតាមកគឺឪពុកយើងក្តីជាតាយើងក្តីទ្រព្យសម្បត្តិទាំងបានបាននៅលើយាយនៅលើម៉ែទាំងអស់ប្រពៃណីណាប្តីអត់មានអីទេយ៉ាងជាប្រុសស្ត្រីជាមេផ្ទះមេគ្រួសារមានសម្រាប់ប្រពៃណីយើងគឺយើងប្រព្រឹត្តទៅតាមអវាទរបស់ព្រះសម្មាសម្ពុទ្ធតែពពួកអឺរ៉ុបអាហ្នឹងគេទុករៀងខ្លួនចាំមែននៅអាមេរិកណាមិនប៉ះអាហ្នឹងទៅខាងអឺរ៉ុបគេទុកប្តីគេទុកផ្សេងប្រពន្ធទុកផ្សេងទៅតែអាហ្នឹងទៅមែនអាហ្នឹងជាតិគេជារឿងមួយគេធ្វើយ៉ាងប្រពៃណីរបស់គេក៏តាមតែគេតែបើយើងនិយាយសម្រាប់យើងជាអ្នកគោរពពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធថាពុទ្ធគល់ទ្រព្យសម្បត្តិឲ្យទៅភរិយាថែរក្សាទៅវេលាណាយើងត្រូវការប្រាប់គេមកវិញវាមិនសូវខ្វល់បាទយើងត្រូវការទៅអីប្រាប់គេយើងត្រូវការប្រាក់កាសចំនួនប្រមាណយកទៅអីគេឲ្យមកវិញនេះច្បាប់ចឹងបើជាងការយើងយកទៅចាយប្រើប្រាស់វាខុសទំនងគេក៏រិះគន់ខ្លះខ្ញុំថាគេវាមិនបានគេដឹងយើងយកទៅចាយប្រើប្រាស់វាខុសតែបើថាយើងចាយប្រើប្រាស់ត្រឹមត្រូវតែតែយើងត្រូវការប្រាប់ទៅគេឲ្យហើយអានឹងចាប់បើអាយើងមើលងាយទៅថាតែយើងមិនឲ្យគេថែរក្សាត្រូវការទៅទិញមកហូបអាហារប្រចាំថ្ងៃព្រឹកឡើងបើកប្រាក់ឲ្យប្រពន្ធទៅទិញមកហូបរាល់តែព្រឹកអកិរិយាបែបហ្នឹងមិនប្រពន្ធនេះអាហ្នឹងខ្ញុំកណ្ដោះរបស់យើងទេដែលគេជួលមកប្រើព្រឹកឡើងគេប្រើឲ្យវាទៅផ្សារដល់យើងប្តីធ្វើអញ្ចឹងប្រពន្ធអាហ្នឹងមិនប្រពន្ធយើងទេខ្ញុំយើងទេហើយប្រយ័ត្ននេះយើងគិតមើលយ៉ាងសម្រាប់មនុស្សប្រុសនោះហើយមនុស្សស្រីបើបានប្តីអញ្ចឹងហ្នឹងបានន័យថា អើយមកជីវិតនេះនេះអស់មានសេរីសួស្តីជោគជ័យគេត្រូវដឹងខ្លួនអញមិនប្រពន្ធគេទេគេទៅទិញមកធ្វើខ្ញុំគេទេអញ្ចឹងប្រគេមិនឲ្យត្រូវរក្សាទុកតាអ្នកឯងបើអញ្ចឹងមិនគួរឲ្យមានមកឲ្យមានលក្ខណៈពីរនឹងទេសម្រាប់យើងជាប្តីណាសង្គ្រោះទី3ត្រូវថែរក្សាចិត្តរបស់យើងឲ្យស្មោះត្រឹមត្រង់នឹងភរិយាកុំបែកបែកងាករេទៅលើនារីដទៃខុសពីប្រវេណីណាប្តីប្រពន្ធគ្រួសារនេះក្នុងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធសម្ដែងច្បាស់លាស់ណាថានឹងជារឿងចាស់មិនរឿងថ្មីទេរឿងចាស់មានពីយូរយាណាស់មកមិនទៅមានត្រឹមយើងនឹងទេយ៉ាងដូចថានឹងជាប្រពៃណីរបស់សត្វលោកនឹងប្រពៃណីឬរឿងប្តីប្រពន្ធស្រីប្រុសនេះមិនមានតែមនុស្សសំបីសត្វតិរច្ឆានក៏មានដូចគ្នាទាំងអស់ហើយមិនត្រឹមតែសត្វតិរច្ឆានសំបីរុក្ខជាតិដើមឈើក៏មានយីមានឈ្មោលដែរគេដូចគ្នាទាំងអស់បានព្រះសម្មាសម្ពុទ្ធថាអានឹងវាជាធម្មជាតិផ្ដល់ឲ្យជាប្រពៃណីយើងសំបីតែដើមឈើមានយីមានឈ្មោលដែរបានថាนั้นប្រពៃណីរបស់សត្វតែបើសិនណាមានលើសពីមួយព្រះសម្មាសម្ពុទ្ធថាអានឹងមិនប្រពៃណីអានឹងគេហៅអបាយមុខអបាយមុខប្រែថាគ្រឿងវិន័យគ្រឿងវិន័យអន្តរាយដែលប្រពន្ធដែលមនុស្សស្រីណាគេសក់ចិត្តឲ្យយើងទៅរកប្រពន្ធមានពីរមានបីអីវាមិនដែលមានទេអត់មានទេប៉ុន្តែយើងចេះតែបំពេញទៅអើតកាលណាមានចឹងហើយជីវិតគ្រួសារយើងប្តីប្រពន្ធអត់បានសពទេដូចជាទៅយករោគចង្រៃអត់តបាននោះមកបង្កើតក្នុងគ្រួសារដូចទៅយកភ្លើងមកដុតក្នុងគ្រួសារនេះខ្ញុំមានសុភមង្គលហើយបុរាណដូនតានោះថាមិននៅមិននៅគ្មានតំបៅទៅឲ្យជំងឺមិននៅមិននៅអត់តំបៅទៅឲ្យជំងឺអាហ្នឹងតំបៅមិនឈឺយកឈើមកចាក់នេះมันខ្វាក់យកដៃមកលូកអានេះបុរាណនោះតាយកចឹងចឹងបានថាកុំឲ្យយើងនឹងបែកបែកងាករេចិត្តទៅលើនារីណាណាដទៃតាមពុទ្ធសាសនាលំឲ្យយើងសំណាក់មើលរូបនារីជំវិញខ្លួនផងនារីជំវិញខ្លួនមិនជំវិញតែមកភូមិយើងទេជំវិញមកផែនដីណាខ្លួនយើងឈរតាណាចំណុចសូន្យតានឹងឯងនេះជំវិញខ្លួនយើងមកផែនដីលំឲ្យមើលនេះដូចថាតែមើលហើយមិនលែងមាននារីណាដែលល្អជាងប្រពន្ធយើងទេនេះព្រះអង្គយល់ញ៉ាំងជ្រាបច្បាស់ទេប៉ុន្តែបើយើងបានជាមើលទៅហើយឲ្យគិតថានារីនេះដូចជាកូនអញដូចជាមីងអញម៉ែអញដូចជាមេអានម្ដាយអញយ៉ាងនោះឲ្យគិតក្នុងចិត្តចឹងនឹងព្រះសម្មាសម្ពុទ្ធឲ្យគិតកាលណាយើងគិតថាជាកូនអញជាបងអញប្អូនអញអញចិត្តស្ងប់ចិត្តវាអត់ក៏មិនអត់ទេតែលោកទូនមានគ្រប់អានេះលោកឲ្យធ្វើការស្មោះត្រង់នឹងភរិយាណាសង្គ្រោះទី4បកគលនៅអិសរិយយសគឺសភាវៈជាធំជាមេផ្ទះឲ្យទៅភរិយារបស់ខ្លួនឲ្យដាច់មុខទៅឯរសាគ្រប់គ្រងសម្បត្តិត្រឹបចាត់ចែងណាដាច់មុខទៅពពថាមេគ្រួសារយ៉ាងសង្គ្រោះទី5ត្រូវចេះទំនុកបំរុងគ្រឿងសម្លៀកបំពាក់គ្រឿងអលង្ការតុបតែងរាងកាយឲ្យដល់ភរិយារបស់ខ្លួនទៅតាមលទ្ធភាពដែលខ្លួនអាចធ្វើបាននឹងព្រះអង្គជ្រាបច្បាស់តាមពិតទៅឲ្យតែឈ្មោះថាស្រីស្ត្រីនៅលើផែនដីសម្បុរលឿងក្តីសក្តីក្រហមក្តីខ្មៅក្តីត្រូវការតុបតែងរាងកាយជាងបុរស អានឹងគ្មានអីដែលកំបាំងដែលយើងឃើញដឹងគ្រប់តែគ្នាប៉ិនវាមិនបានកិនវាមិនបានជាកិតគ្រាន់តែឃើញវាអត់បានគិតបានព្រះអង្គទ្រង់សម្ដែងថាស្វាមីក៏បីជួយទំនុកម្រងសង្គ្រោះដល់ភរិយាបុគ្គលនៅគ្រឿងសម្លៀកបំពាក់និងគ្រឿងវត្ថាលង្ការតុបតែងនិងមាសពេជ្រអីជាដើមទៅតាមលទ្ធភាពជាគ្រឿងលើកទឹកចិត្តរបស់ភរិយាផងបើសិនណាយើងជួយទំនុកបំរុងអញ្ចឹងទៅភរិយានឹងអាចនឹកក្នុងចិត្តទាំងប្តីឯងហើយគេជួយទំនុកបំរុងគាត់គង់តាំងតែពីគ្រឿងសម្លៀកបំពាក់គ្រឿងអលង្ការតុបតែងរាងកាយជាគ្រឿងលើកទឹកចិត្តភរិយាកាន់តែមានភក្តីភាពនោះមកលើស្វាមីនឹងកាន់តែធ្ងន់ឡើងទ្វេគុណជាងពីមុននេះឃើញយ៉ាងនឹងសង្ឃធម៌របស់ស្វាមីដែលកបីសង្គ្រោះភរិយាណា5យ៉ាងប៉ុណ្ណឹងឯងពូលដោយខ្លីៗ។